ខ្ញុំអត់យល់នៅមានបងប្អូនតាមផ្សិតចំបើងមួយចំនួនគឺគាត់សួរររបស់សៀមផលិតផលរបស់សៀមទៀតណាខ្ញុំចង់ផ្ដាំទៅបងប្អូនដែលដាំផ្សិតចំបើងទាំងអស់ថាកុំអីកុំប្រើរបស់សៀមអីព្យាយាមប្រើរបស់ខ្មែរយើងទៅយើងចេះច្នៃប្រឌិតយើងពិសោធន៍ខ្លួនឯងហើយមេផ្សិតដែលខ្ញុំប្រើគឺជាមេផ្សិតពូជខ្មែរ100%ផលិតផលរបស់ខ្មែរសូម្បីតែអាហារក៏ជាអាហាររបស់ខ្មែរដែរហើយកាកស្កររងូខ្ញុំប្រើប៉ុណ្្នឹងឯងខ្ញុំសូមសំណូមពរដល់បងប្អូនខ្មែរទាំងអស់បងប្អូនគួរតែចេះឈឺចាប់គេឈ្លានពានធ្វើបែបយើងប៉ុណ្្នឹងហើយនៅតែរកអីវ៉ាន់របស់សៀមទៀតសម្រាប់ពួកខ្ញុំខ្ញុំអត់មានលក់អីវ៉ាន់សៀមទេហើយខ្ញុំក៏អត់ប្រើរបស់សៀមដែរខ្ញុំប្រើតែរបស់ខ្មែរហើយមេផ្សិតនេះជាមេផ្សិតពូជខ្មែរមួយឈុត25,000ចាបងប្អូនចង់បាន chat មក account នាងខ្ញុំមកឈ្មោះណែម៉ាឌីអសខ្មែរហ្នឹងឬក៏នីសណែលោកមេផ្សិតចំបើងឬក៏បតង់លោកមេផ្សិតចំបើងឬក៏បតង់អសអង់គ្លេសហ្នឹងចាខ្ញុំមានលក់តែរបស់ខ្មែរផលិតផលខ្មែរអត់លក់របស់ចៅសៀមទេចាអរគុណ។